បាទសួស្តីបងប្អូនអរគ្នាបាទពេលល្ងាចថ្ងៃអាទិត្យថ្ងៃនេះបងប្អូននេះដើរក្នុងព្រៃដើរលេងបងប្អូនរកតាក់គួចអឺតាក់អីហ្នឹងឥឡូវតបានតាក់ឃើញសបលលកមួយបងប្អូននេះសបុកលលកដៃបងប្អូននេះត្រូវឃើញជ្រួលបួលហ្នឹងឡើងទៀបទៀបនៅព្រៃខ្លងព្រៃត្បែងបងប្អូនព្រៃហិចហិចក្បែរផ្ទះគេក្នុងព្រៃនៅដើរដល់គ្មានឃើញក្រួចអឺតមួយហាខ្ជិលដាក់ដល់រៀបចំផ្ទះវិញនេះមកដល់ដើរមកវិញឃើញពងអឡោដីហ្មងឃើញមកគូញ៉ាបងពីរចិត្តញាស់តាមមកយ៉ាងខ្មៅខ្មៅខ្លាំងហើយនេះដល់ធំគួសមហ្នឹងពងវាស្ដាយងួនអត់មិនដោះអត់តាន់ពងមិនដោះតែក្រាបកូនអឡោកអឺកូនអឡោកប្រកាត់យើងទៅញាស់បានប្រហែល10ថ្ងៃជាងអញ្ចឹងវាពងពេញចុកចុកចំណីអញ្ចឹងស្ដាយហើយកុំឲ្យបានដាក់ជាកូនបាត់អេមកងួនហ្នឹងអេមកសបុកគេធ្វើកលឹកឆាក់ចឹងបងប្អូននៅដើមខ្ចាក់ប៉ុណ្ណឹងមកអើមានតែប៉ុណ្ណឹងបងប្អូនវីដេអូចឹងបាទសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូនៅក្រោយវីដេអូក្រោយទៀត។